សាច់ប្រមាណបងសាច់5ដល់គ្រោះស្មោ7ស្មោមករងមាន4កំពុះដល់ស្មោយើងមិនយើងមានអង្គើនេះអាចកៅដល់នេះស្មោ7សាច់5ស្មោមករងដាក់ទៅមុខមកចាន់ដែរវាចាន់តែវាត្រូវអស់សាច់5ពុងគ្រប់7ក្នុងក្រុម